ខ្ញុំថាខ្ញុំចេញវីដេអូនេះមានតែឃើញដល់បងប្អូនមហាជនជេរមកខ្ញុំហើយវាយប្រហារខ្ញុំហើយបានខ្ញុំចេញវីដេអូនេះសុំនេះព្រោះខ្ញុំគិតថាខ្ញុំវាគិតខុសខ្លួនឯងដែរបើមុនតែពេលខ្ញុំដើរលេងជាមួយគ្នាខ្ញុំត្រូវគ្នាបើសិនខ្ញុំចេញនេះហើយខ្ញុំទៅសេម្ដងជើងប្រាប់មហាជនណាមករយៈមុនខ្ញុំចាប់ប្រពន្ធខ្ញុំបាននៅផ្ទះសណ្ឋាខ្ញុំអឺឆាវឆាវខ្ញុំគិតខុសខ្ញុំប្រផុសរូបនឹងហើយប៉ុន្តែអ្វីកាលហ្នឹងខ្ញុំវាអត់ដឹងរឿងធម្មតាប្តីស្រឡាញ់ប្រពន្ធជួបចាប់ប្រពន្ធបាននៅកន្លែងអញ្ចឹងណាមិនអន់ចិត្តណាមិនតូចចិត្តតែដល់ពេលឥឡូវបាយៈនេះគឺខ្ញុំដឹងរឿងថាមូលហេតុរឿងអីបានឈានទៅដល់ទស្សនៈមិនមែនថាគ្នាមានកម្រងទៅផិតខ្ញុំក្បត់ខ្ញុំទេដោយសារមានអ្នកទី3មករៀបចំបាយបាក់ប្តីប្រពន្ធខ្ញុំមានអ្នកទី3មករៀបកម្រងធ្វើឲ្យប្តីប្រពន្ធខ្ញុំឆ្លោះគ្នាឲ្យខ្ញុំចាប់បានក្នុងភ្នែកអញ្ចឹងទៅឲ្យខ្ញុំទទួលយកបានដល់ពេលឥឡូវខ្ញុំវាដឹងរឿងទៅខ្ញុំមានអីមានតែអាណិតមនុស្សស្រីតែប៉ុណ្ណឹងតែអ្វីដែលខ្ញុំខុសមកពីតែខ្ញុំវាផុសលឿនពេកប៉ុន្តែអីដែលខ្ញុំផុសលឿនមកពីថាពេលហ្នឹងខ្ញុំទទួលយកបានប្រពន្ធដែលខ្ញុំឆ្លាញ់ស្មើអង្កៅភ្នែកខ្ញុំសឹងឲ្យសឹងឲ្យលះបង់ជីវិតខ្ញុំឲ្យប៉ុន្តែពេលខ្ញុំទៅជួបរឿងអញ្ចឹងខ្ញុំវាធ្វើច្រកបានប៉ុន្តែឃើញខ្ញុំឆ្លោះគ្នាប្តីប្រពន្ធខ្ញុំក៏ខ្ញុំគង់ឲ្យខ្ញុំចាប់បានកន្លែងអញ្ចឹងក៏ខ្ញុំអត់ដែរប្រើពាក្យអសរុបដាក់គ្នាព្រោះនៅផ្អែមអត់ដែរនៅប្រើពាក្យល្អល្អដាក់គ្នាហើយខ្ញុំទទួលស្គាល់ថាប្តីប្រពន្ធខ្ញុំតាំងយកគ្នាមក7 8ឆ្នាំមកឆ្លាញ់វាខ្លាំងណាដល់ពេលអញ្ចឹងមានរឿងកើតឡើងសម្រាប់ខ្ញុំអញ្ចឹងខ្ញុំទទួលយកបានប៉ុន្តែពេលឥឡូវខ្ញុំដឹងរឿងទៅខ្ញុំវាបានអីបានតែណត់ហ្នឹងហើយរឿងវាអត់ត្រូវហើយអស់ធ្វើម៉េចមានតែធំភាពអាម៉ាស់អស់គ្នាហ្នឹងទៅហើយចាំថាខ្ញុំហ្នឹងខ្ញុំដឹងតែបងប្អូនមានតែតាមរឿងខ្ញុំដែរតែដល់ពេលខ្ញុំត្រូវគ្នាវិញខ្ញុំភ្លេចបកស្រាយខ្ញុំត្រូវវាខុសកន្លែងហ្នឹងដែរចឹងណាខ្ញុំផុសទៅបងប្អូនវាយប្រហាដៀលថ្មីមកក៏ខ្ញុំអត់ខឹងដែរតែខឹងតែអីបើធម្មតាគេខំតាមតាមយីខំមនុស្សយើងដល់ពេលឥឡូវយើងត្រូវគ្នាវិញបើអត់មានដឹងរឿងអីប៉ុន្តែពេលខ្ញុំជាគ្រួសារខ្ញុំដឹងថាមូលហេតុអីបើប្រពន្ធខ្ញុំបើថាគ្នាមានកម្រងដែលផិតខ្ញុំគាត់ខ្ញុំអញ្ចឹងទៅអាហ្នឹងខ្ញុំនេះដល់ពេលឥឡូវខ្ញុំដឹងរឿងទៅថាគ្នាមិនមែនតែមានកម្រងក្បត់ខ្ញុំផិតខ្ញុំណាហើយថាបងស្រីវាអ្នកធ្វើបាបវាណាប៉ុន្តែពេលឥឡូវរឿងកន្លងហួសហើយខ្ញុំវាមិនចង់ឲ្យវែងឆ្ងាយចាំបន្តខ្ញុំធ្វើស្ងាត់ស្ងាត់សុំឲ្យបញ្ចប់រឿងរងាប់អារម្មណ៍នឹងឲ្យចប់ទៅវាស្ងាត់ទៅប៉ុន្តែធ្វើម៉េចបើរឿងកើតឡើងហួសហើយហើយបងប្អូនមហាជនវាយប្រហារខ្ញុំអត់ខឹងទេតែខឹងទៅអីធ្វើម៉េចគាត់ជាយើងទៅខាត់មិនយើងទៅខាត់មាត់គេមិនកើតបើការបកស្រាយខ្ញុំមានតែប៉ុណ្្នឹងបើថាដល់ឥឡូវខ្ញុំដឹងរឿងទៅខ្ញុំវាគ្រាន់តែវាអាណិតកូនអាណិតប្រពន្ធបើថាបើគ្នាបានតាំងចិត្តក្បត់យើងមែនពីអាហ្នឹងយើងមិនខឹងទេតែដល់ពេលការប៉ះទៅគ្នាមិនតាំងចិត្តទៅក្បត់យើងណាលក្ខណៈថាគ្នាចាញ់ស្រើគេដែរប៉ុន្តែអ្វីមួយដែលយើងខឹងថាអូយើងធុំធុំប៉ុណ្នេះអស់ហើយបើប្តីប្រាប់ថាកំអយមនុស្សណាដែលយើងរាប់ការរាប់អានមនុស្សយើងរាប់អានទៅមនុស្សណាដែលគេល្អមួយយើងគេអីមួយយើងយើងរាប់ទៅកុំរាប់អានមនុស្សយកភ្លើងចូលផ្ទះប៉ុន្តែពេលប្រពន្ធយើងយើងណែនាំប្រាប់ទៅអត់ស្អប់យកអត់ស្ដាប់ដល់ពេលឥឡូវរឿងវាកើតឡើងហួសចឹងហើយបានគេថាខ្ញុំដឹងខ្លួនហើយដូចមកឯងធ្លាប់ណែនាំធ្លាប់ប្រាប់ខ្ញុំពីមុនមកខ្ញុំអត់ជឿមកឯងឥឡូវខ្ញុំខ្លាចហ្នឹងខ្ញុំថាឃើញហ៎បងថ្ងៃបើកើតគេចេះធ្វើបាបបាយបាទហើយគួរយល់កន្លែងហ្នឹង
ហើយដូចអ្នកធ្វើបាបវាហ្នឹងអត់អ្នកឆ្ងាយទេបងស្រីវាចដូនមួយអឺបងស្រីវាឲ្យជាមួយគ្នាម៉ែផ្សេងគ្នាអ្នកដែលតោងប្អូនបានទៅដល់ធ្លាក់ដល់ចំណុចសូន្យអញ្ចឹងប៉ុន្តែគណៈអូខ្ញុំពេលខ្ញុំត្រូវគ្នាវិញខ្ញុំអត់បានឡាយបកស្រីឲ្យមហាជនបានដឹងអញ្ចឹងទៅដល់ពេលសុកសុកឃើញខ្ញុំទៅដើរលេងអីឃើញខ្ញុំផុសវាទៅមហាជនវាយប្រហារអញ្ចឹងវាអត់ខុសទេត្រូវព្រោះតែព្រោះរឿងខ្ញុំវាមុនតែខ្ញុំមានរឿងកាត់ឡើងវាផ្ទុះឃើញខ្ញុំឈោះគ្នាគ្នាដល់ពេលសុកសុកទៅជាខ្ញុំត្រូវគ្នាវិញអត់ដឹងរឿងមូលហេតុអីអញ្ចឹងគាត់វាយប្រហារគាត់ជេរគាត់ដៀលថាខ្ញុំអវែកខ្ញុំថោកវាត្រូវហើយវាអត់មានខុសទេប៉ុន្តែអ្វីមួយជាក្រុមគ្រួសាររឿងក្នុងក្រុមគ្រួសារមានក្រុមគ្រួសារខ្ញុំមានដឹងអ្នកដតីអត់អាចដឹងរឿងច្បាស់ជាងខ្ញុំជាប្តីទេបើអ្នកខ្ញុំជាប្តីចាប់ប្រពន្ធបានប៉ុណ្្នឹងហើយខ្ញុំនៅខ្ញុំទទួលវិញត្រង់អីដល់ពេលខ្ញុំដឹងរឿងទៅខ្ញុំវាអាណិតហើយខ្ញុំចង់បកស្រាយតែប៉ុណ្្នឹងហើយបងប្អូនចង់គិតមិនចង់វាយប្រហារខ្ញុំជារឿងអីទៀតខ្ញុំអត់ខ្វល់ទេព្រោះនេះមាត់របស់មហាជនមាត់របស់បងប្អូនការនិយាយស្ដីរបស់បងប្អូនជាសិទ្ធិរបស់បងប្អូន